រីឯវ៉ាស៊ីយ៉ាទី3ការផ្ដែផ្ដាំរបស់នប៊ីសល្លោះអាឡៃសឡាំហ៊ូអាលអ៊ីតិសមប៊ីលគីតាបវ៉ាសុនណាការកាន់ខ្ជាប់ទៅនឹងគីតាបកុរអាននិងសុនណាហ៍នប៊ីសល្លោះអាឡៃវ៉ាសឡាំទៅប្រកបវ៉ាស៊ីយ៉ាទី3នេះការផ្ដែផ្ដាំទី3នេះគឺជាការផ្ដែផ្ដាំដ៏សំខាន់ពីព្រោះឧឡាម៉ាបានលើកឡើងថាมันមានជោគជ័យឡើយឡាសាអាតมันមានជោគជ័យនៅលើលោកីនេះឡើយលើកលែងទេនេះកាន់ខ្ជាប់ឲ្យបានខ្ជាប់ជួនទៅនឹងកូរ៉ាននិងសុនណាហ៍របស់នប៊ីសល្លោះអាឡៃវ៉ាសឡាំដ៏ពិតប្រាកដនប៊ីសល្លោះអាឡៃវ៉ាសឡាំបានមានប្រសាសន៍នៅក្នុងហាឌីសនៅក្នុងសហីហ៍មូស្លីមដែលអ៊ីប្នុអាប់ឌុលបារបានលើកឡើងក្នុងហាឌីសនេះនប៊ីសល្លោះអាឡៃវ៉ាសឡាំបានមានប្រសាសន៍ថាតារកទូហ្វីគុំម៉ាអ៊ីនតមាស្តាក់ទុំប៊ីហ៊ឡាន់តឌិលលូអាបដាគីតាបអល់ឡោហ៍វ៉ាសុនណាទីហាឌីសនេះមានរីវ៉ាយ៉ាច្រើនហាឌីសខ្លះតារកទូហ្វីគុំអមរ៉ៃនហាឌីសខ្លះតារកទូហ្វីគុំម៉ាអ៊ីនតមាស្តាក់ទុំតារកទូហ្វីគុំឆៃអេនយេក្លេមានរួចច្រើនបំផុតនៅក្នុងហាឌីសមួយនេះជាងអត្តន័យក្នុងហាឌីសនេះណាប៊ីថាម៉េចយើងបានបន្សល់ទុកឲ្យអ្នកទាំងអស់គ្នានៅពីរប្រការដរាបណាអ្នកទាំងអស់គ្នាកាន់ខ្ជាប់នឹងវាពីរប្រការហ្នឹងឡាន់តាវីលូណាប៊ីប្រាពាក្យឡាន់បានន័យថាអណាហ្វ្យូលីតាប៊ីតបានន័យថាបដិសេធមិនអាចវង្វេងច្បាស់ខាត់ពួកអ្នកនឹងមិនវង្វេងច្បាស់ខាត់ពីរប្រការហ្នឹងបើយើងកាត់បានជាប់ជួនពីរប្រការនេះគេទី1គីតាបអល់ឡោះគឺជាកូរ៉ានជាភាសាជាបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដែលយើងត្រូវកាន់ខ្ជាប់ទី2សុនណាហ៍ណាប៊ីសល្លោះអាឡៃវ៉ាសឡាំហើយយើងដឹងហើយថាការកាន់ខ្ជាប់នឹងកូរ៉ានហើយនឹងដើរតាមសុនណាហ៍ដ៏ពិតប្រាកដគឺជាលក្ខន្តិកៈ2យ៉ាងដើម្បីយើងទទួលនូវអាម៉ាល់ដើម្បីឲ្យអល់ឡោះទទួលយកនូវអំពើល្អនូវអាម៉ាល់សល្អរបស់យើងដែរហើយដូច្នេះហើយបើយើងធ្វើអាម៉ាល់ច្រើនរាប់កោតរាប់កប៉ាល់ក៏ដោយបើសិនជាមិនដើរតាមឲ្យបានដើរតាមសុនណាហ៍ណាប៊ីឲ្យបានត្រឹមត្រូវទេប្រាកដណាស់អាម៉ាល់របស់យើងមិនត្រូវបានអល់ឡោះស៊ុបហានាហ៊ូវតាឡាទទួលយកឡើយហើយដូច្នេះហើយយើងមើលនៅសម័យយើងនៅសម័យកាលយើងក៏ដោយនៅសម័យមុនយើងក៏ដោយនៅសម័យក្រោយពីយើងទៀតក៏ដោយដរាបណាមានឃើញអ្នកមុអ្មីនទាំងអស់ឬមូស្លីមទាំងអស់សហគមន៍អ៊ីស្លាមទាំងអស់មានការទន់ខ្សោយមានការបាក់បែកគ្នាមានការប្រេះឆាឆ្លោះគ្នាមានការខ្វែងគំនិតគ្នាពីរឿងអ្វីម្យ៉ាងក៏ដោយដោយសារអីនោះជាលទ្ធផលដោយសារពួកគេឆ្ងាយខ្លួនពួកគេអំពីគិតាបអល់ឡោះនិងសុនណាហ៍របស់ណាប៊ីដ៏ប្រកបហើយដូច្នេះចូលយើងត្រឡប់មកវិញដើម្បីយកខ្លួនយើងទៅចិត្តគិតាបអល់ឡោះនិងសុនណាហ៍ណាប៊ីដើម្បីកុំឲ្យមានការប្រេះឆាដើម្បីកុំឲ្យមានការខ្សោយដើម្បីកុំឲ្យមានការបែកបាក់ក្នុងអ៊ុម្មាត់អ៊ីស្លាមហើយដូច្នេះហើយមានការចោទថាការបាក់បែកដោយសារពួកនេះមកការបាក់បែកដោយសារមានពួកនោះមកនាំហុកកុំថ្មីមកមករៀនពីអារ៉ាប់ពួកវ៉ាហ្ប៊ីឧទាហរណ៍នាំឆារីអាតថ្មីមកនាំហុកកុំថ្មីមកធ្វើឲ្យបែកបាក់មិនមែនដូច្នោះឡើយការបែកបាក់ពិតប្រកបគឺដោយសារការឆ្ងាយរបស់ពួកយើងពីកូរ៉ាននិងសុនណាហ៍ណាប៊ីសល្លោះសឡាំទៅពិតប្រកបនោះគឺការបែកបាក់បើសិនណាយើងត្រឡប់ទៅរកអល់ឡោះនិងរ៉ាសូលឲ្យដល់ទាំងអស់គ្នាពិតប្រកបប្រកបណាការបែកបាក់អត់មានទេអល់ឡោះស៊ុបហានាហ៊ូវតាឡាបានមានបន្ទូលក្នុងសូរ៉ាអាននីសាវ៉ាអតិអ៊ុលឡោះវ៉ាអតិអ៊ុររ៉ាសូលហេវ៉ាអ៊ូលីលអមរីមីនគុមفإن تنازعتم في شيء فردوه إلى الله والرسول إن كنتم تؤمنون بالله واليوم الآخر جونة طاعة الله جونة طاعة الرسول جونة طاعة ثناء دك نوم دال براب نك نو كاب نوم أي نك تفهم لو بد برسن با نك دك أخ نك مين كا برشا
មានការយល់ច្រឡំមិនស៊ីចង្វាក់គ្នាពីរឿងមសអាឡាណាមួយខ្វែងគំនិតគ្នាពីរឿងមសអាឡាណាមួយណាបានជាងបានអល់ឡោះប្រើស៊ីរ៉ោះអេស៊ីរ៉ោះអីគេស៊ីរ៉ោះគេហៅថាអាមហ្វៃអ៊ីនធឺណាហ្សាក់ទុំហ្វីឆៃហ្វីឆៃគឺបានន័យថាអ៊ុមុំបើអ្នកទាំងអស់គ្នាឆ្លោះគ្នាទាស់គ្នាខ្វែងគំនិតណាពីរឿងអ្វីមួយហ្វារុឌូហ៊ូអ៊ីឡាឡោះវ៉ាររ៉ាស៊ូលចូលអ្នកនួងគ្នាចាប់ដៃគ្នាត្រឡប់ទៅរកអល់ឡោះនិងរ៉ាស៊ូលឃើញទេនោះអ្នកនឹងបានជោគជ័យហេតុបើយើងឆ្លោះគ្នាបកកែគ្នាត្រឡប់ទៅរកក្រុមរៀងនេះខ្លួនអានេះទៅក្រុមនេះអានេះអញមកពីក្រុមនេះអញមកពីកោមនេះណាអញមកពីប៉នេះប្រកបណាស់มันបានជោគជ័យនេះព្រោះអល់ឡោះប្រាប់ឲ្យត្រឡប់ទៅរកអល់ឡោះនិងរ៉ាស៊ូលពេលណាយើងត្រឡប់ទៅរកអល់ឡោះនិងរ៉ាស៊ូលប្រកបណាស់យើងនឹងបានជោគជ័យណាប៊ីសល្លោះអាឡៃហ៊ីវ៉សាឡាមមានប្រសាសន៍ក្នុងហាឌីសដែលជាហាឌីសល្បីល្បាញណាហាឌីសល្បីបានចុងក្រោយគឺហាឌីសអ៊ីរ៉បតអ៊ីប៊ីនសារីយ៉ាដែលណាប៊ីសល្លោះអាឡៃហ៊ីវ៉សាឡាមបញ្ជាក់អំពីគេហៅថាអីបញ្ជាក់អំពីបកការដែលយើងត្រូវការខ្ជាប់ទាំងអស់ណាប៊ីសល្លោះអាឡៃហ៊ីវ៉សាឡាមថាម៉េចពេលនឹងមនុស្សកំពុងតែចាំចាំស្ដាប់ចាំស្ដាប់នៅការផ្ដែផ្ដាំរបស់ណាប៊ីពេលនោះណាប៊ីចេញមកសម្បាសយ៉ាងជាមួយនឹងមូស្លីមហើយណាប៊ីឡើងឈរទៅលើមីមបឺណាប៊ីមុខឡើងក្រហមហើយភ្នែកឡើងក្រហមក្រោយមកណាប៊ីស្រែកសំឡេងខ្លាំងខ្លាំងណាប៊ីថាម៉េចអូស៊ីគុំប៊ីតកវលឡោះវ៉ាសាំវ៉ាតាហ្វៃអ៊ីនតអមរ៉ូអាឡៃគុំវ៉ាអ៊ីនកាវ៉ាសាំវ៉ាតាវ៉ាអ៊ីនកានអាប់ដិនហាបាស៊ីយ៉ាហ្វៃអ៊ីននហ៊ូមៃយ៉ៃស៊មីនគុំហ្វាសៃរ៉ាអ៊ីតិឡាហ្វានគាធីរ៉ាعليكم بسنتي وسنة الخلفاء الراشدين المهديين من بعدي تمسكوا بها وعضوا عليها بالنواجذ وإياكم ومحدثات الأمور فإن كل محدثة بدعة وكل بدعة ضلالة لكي حديث جون كراي تا نبي صلى الله عليه وسلم بدعة نبي تعمل نبي تعجو نتاق أخني كنيوم بدعة بدعة أو نتاق أخني قاب خلاج بو الله تيموي قاب خلاج بو الله كو من سرع سبحان ពីព្រោះមនុស្សយើងបើសិនណាមានការកោតខ្លាចនៅក្នុងចិត្តបានន័យថាអ្វីអ្វីគ្រប់យ៉ាងនឹងដើរតាមកូរអាននឹងសុណណាណាប៊ីតបានត្រឹមត្រូវព្រោះការកោតខ្លាចជាជំហានសំខាន់ដែលចេញពីចិត្តព្រឹកមកម្ដងគេការកោតខ្លាចណាប៊ីតអត់តក់វ៉ាហូណាការកោតខ្លាចអល់ឡោះគឺចេញពីណាមកចេញពីចិត្តហេតុពេលណាចិត្តត្រង់ហើយនៅក្នុងហាឌីសនោះម៉ានណាប៊ីតម៉េចអាឡាវ៉ាអ៊ីនលីគុលលីម៉ាលីកិនហ៊ីម៉ាអាឡាវ៉ាអ៊ីនហ៊ីម៉ាឡោះម៉ាហារីមូអាឡាវ៉ាអ៊ីនហ្វីលជាសាឌីមុតហ្កាإذا صلح صلح الجسد كله إذا فسد فسد الجسد كله ألا وهي القلب នៅក្នុងខ្លួនយើងគឺមានសាច់ម្ដុំឈាមម្ដុំណាប៊ីថាពេលណាឈាមម្ដុំនឹងល្អខ្លួនទាំងអស់នឹងល្អពេលណាឈាមម្ដុំនឹងរលួយខ្លួនទាំងអស់រលួយគឺម្ដុំនឹងអីគេណាប៊ីថាអល់កលចិត្តចឹងពេលណាចិត្តយើងកោតខ្លាចចំពោះអល់ឡោះបានន័យថាសាយរលអាម៉ាលទង្វើល្អរបស់យើងទាំងអស់នឹងស្របទៅកាន់អល់ឡោះនឹងរ៉ាស៊ូលជាហើយដូច្នេះណាប៊ីផ្ដាប់ដល់មុនគេដើម្បីឲ្យអភិវឌ្ឍខ្លួនយើងដើម្បីខ្លាចដើម្បីឲ្យអាម៉ាលយើងត្រឹមត្រូវតាមកូរអានសុណាហ៍ពិតប្រាកដគឺអីគេទី1ឲ្យយើងកោតខ្លាចចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាទី2អសម្អវតអាការស្ដាប់ថ្នាក់ដឹកនាំហើយដូច្នេះហើយមិនហិច្ចរបស់អាលីសុនណាវលជាម៉ាអាការគោរពថ្នាក់ដឹកនាំសំខាន់ណាស់មិនថាឡើយថ្នាក់ដឹកនាំកម្រិតណាចាប់ពីហាកឹមក៏ដោយអ៊ីម៉ាំស្រុកអ៊ីម៉ាំខេតថ្នាក់ដឹកនាំជាន់ខ្ពស់គ្រប់លំដាប់ថ្នាក់มันอาจគិតថាអូគាត់នេះដើរកាន់មានគេខអញមិនត្រូវអាចអត់មានព្រោះអ៊ីស្លាមអាលីសុនណាគឺត្រូវតែតអាចជនិច
តែមិនមែនបអាត់បានន័យថាម៉េចបានន័យថាបឋនៈដឹកនាំប្រាក់ឲ្យយើងធ្វើបិទអាស់យើងធ្វើទេចង់បញ្ជាក់ចាំចំណុចហ្នឹងឲ្យច្បាស់តែយើងមិនប្រឆាំងជាមួយនឹងថ្នាក់ដឹកនាំជាដាច់ខាតអានេះមានគេអាលីសុនណាវ៉ាជាម៉ាគ្រូណាប៊ីសាឡាមប្រាប់ថាអាឡៃគុំប៊ីសាយវតាវ៉ាជិបទៅលើអ្នកទាំងអស់គ្នាគឺការតអាត់គោរពថ្នាក់ដឹកនាំជាទី1ទី2ណាប៊ីថាម៉េចហ្វាអិននហ៊ូមៃយ៉ាអ៊ីសមីនគុំហ្វាសាយរ៉ាខ្ទីឡាហ្វាន់កាស៊ីរ៉ាជាការពិតណាស់នរណាហើយក្នុងចំណោមពួកអ្នកបានរស់ក្រោយពីយើងទៅព្រោះណាប៊ីគាត់អត់ដឹងថាអ្នកណាខ្លះបានរស់ទេហេសហាបាត់រាឬតាវីអ៊ីនណាបានរស់ក្រោយពីគាត់ទេជាងណាប៊ីថាអ្នកណាហើយបានរស់ក្រោយពីខ្ញុំគេនឹងជួបប្រទះនៅការខ្វែងគំនិតគ្នាទៅច្រើនដែលទូនអាប៊ូបកាត់លើកឡើងវិញការខ្វែងគំនិតគ្នាបែកបាក់ក្នុងអ៊ុម៉ាត់អ៊ីស្លាមរហូតដល់73ក្រុមហេ73ក្រុមនេះមិនបែកបាក់ពីកាហ្វេពីយ៉ាហូឌីពីណាសរ៉ានីបែកបាក់ក្នុងចំណោមអ៊ីស្លាមគ្នាឯងគឺបែកទៅ70ក្រុមជាងហើយក្នុងចំណោម70ក្រុមជាងដើរខុសទាំងអស់ណាប៊ីថាម៉េចមានតែមួយក្រុមតែប៉ុណ្ណោះដែលដើរទៅលើផ្លូវពិតហើយពេលនោះសាបាត់ចង់យកខ្លួនឯងដើម្បីចង់ដឹងថាខ្លួនឯងស្ថិតលើផ្លូវពិតឬអត់អត់សួរទេអា70អាទី10ទី20ទី30ទី31 32ដើរមិនអត់សួរសួរមួយក្រុមណាដែលបិទប្រកាសហើយដាក់ដើរនៅលើផ្លូវត្រូវដែលណាប៊ីថាម៉េចណាប៊ីថាមួយក្រុមហ្នឹងនឹងបានចូលជ្រូកពេលនោះណាប៊ីសឡូហ៍អាឡឡាមថាមួយក្រុមដែលដើរនៅលើផ្លូវត្រូវគឺក្រុមណាដែលដើរតាមសុនណះរបស់យើងនិងសុនណះរបស់សហាបាត់យើងនោះគឺជាមាគារបស់អាលីសុនណះវលជាម៉ាហើយដូច្នេះហើយមាគារបស់ស៊ីអាដែលប្រមាថទៅលើសហាបាត់ខ្លះយកសហាបាត់ខ្លះទៅជេរសហាបាត់ខ្លះអាណាត្រឹមត្រូវទេយើងត្រូវជិះវាងអំពីមាគារបំពេញផ្សេងផ្សេងទៀតហើយមាគារដទៃទៀតដើរដើរតាមកូរ៉ានកំតាចោលសុនណាហាដើរតាមទំនៀមទម្លាប់ជីដូនជីតារៀបទុកមកឬក៏អ្នកនេះទួននេះសេះនេះរៀបទុកឲ្យអត់ត្រឹមត្រូវគឺអ្នកជោគជ័យពិតប្រាកដអ្នកណាអ្នកដើរតាមអ្វីដែលយើងបាននាំមកទៅសុនណាណាប៊ីនិងសុនណារបស់សហាបាត់យើងណាប៊ីថាម៉េចអាឡៃគុំប៊ីសុនណាទីវ៉ាសុនណាទីលខូលាហ្វាអ៊ីររ៉ាស៊ីឌីនអលម៉ាហ្ឌីយីនមីនបាឌីវ៉ាជិបទៅលើអ្នកឯងអរគុណកាន់ខ្ជាប់នឹងសុនណាយើងវ៉ាជាបអាឡៃគុំគឺវ៉ាជាបការភ្ជាប់នឹងសុនណះណាប៊ីវ៉ានឹងសុនណះគូឡាហ្វាទាំង4អ្នកតំណាងណាប៊ីទាំង4អ្នកអាប៊ូបាកាអ៊ូម៉ាត់អូស្មានអាលីនេះតរទីបសហាបាត់របស់អាលីសុនណះបានន័យថាឋានៈសហាបាត់ត្រូវបានរៀបលេខរៀងអញ្ចឹងអាប៊ូបាកាអ៊ូម៉ាត់អូស្មានអាលីអត់មានទៅរៀបអ្នកណាមុនបើស៊ីអះទៅរៀបអាលីមុនអញ្ចឹងហ៎អ្នកផ្សេងទៅរៀបអ្នកនេះមុនគឺអត់ទេអាប៊ូបាកាអ៊ូម៉ាត់អូស្មានអាលីការភ្ជាប់ឲ្យបានត្រឹមត្រូវរហូតដល់ណាប៊ីថាម៉េចតាមសាគូបិហាវ៉ោឌូអាឡៃហាប៊ីណាវ៉ាជីចូលអ្នកកាន់ខ្ជាប់នឹងសុនណះទាំងនឹងសុនណះណាប៊ីនិងសុនណះគូឡាហ្វាសហាបាត់ទាំងអស់ហ្នឹងឲ្យបានត្រឹមត្រូវហើយកាន់ខ្ជាប់ហើយខំឲ្យបានរឹងដូចអ្នកអាចខំអ្វីនឹងថ្មិញធៀបឃើញទេហើយចង់ចាប់ណាប៊ីថាម៉េចវ៉ៃយ៉ាគុំវ៉ាមុហដាសាទីលអ៊ូមូរចូលអ្នកអាចជិះវាងឲ្យឆ្ងាយនៅការប្រឌិតឡើងក្នុងសាសនាការប្រឌិតឡើងក្នុងសាសនាបានន័យថាម៉េចបានន័យថាក្នុងសារីអាតអត់មានទេតែយើងធ្វើដល់ខ្លួនឯងហេតុធ្វើខ្លួនឯងមិនមែនធ្វើត្រឹមយើងនឹងទេពីណាពីណីមកយើងកើតថ្ងៃណាមកអានឹងគេធ្វើអញ្ចឹងហើយចុះសួរថាគេធ្វើអញ្ចឹងមានទេអត់នៅក្នុងកូរ៉ានសុនណាហេបើសិនអត់មានយើងបោះបង់ចោលសុបីយើងធ្លាប់ធ្វើហើយក៏ដោយឃើញទេវ៉ាម៉ាកានាលីមូមីនិនវ៉ាឡាមូមីនាតិនអ៊ីហ្សាកាដាឡោះវ៉ារ៉ស៊ូលូហ៊អមរ៉ាន់អៃយ៉ាគូណាលហ៊ុមុលខ៊ីយ៉ារ៉ាទុមីនអមរីមសិហ្វាត់អ្នកមូមីននៅពេលណាលឺអល់ឡោះនឹងរ៉ស៊ូលថាអីយកអានឹងអត់មានជ្រើសរើសទេអត់មានតែហ៊ូកុំនឹងគាត់ធ្វើពីដូនជីតាមកហើយឧទាហរណ៍មិនអត់ឲ្យធ្វើអញ្ចឹងអញ្ចឹង
គួតគឺប៊ីណាក់ទៅលើអាម៉ាល់របស់យើងប៊ីណាក់ទៅលើដល់ផោះតាជិលបាននេះដល់បើផោះតាមានពីគូរអានមានសុណាត្រឹមត្រូវនោះហើយគឺជាហុកកំពិតប្រកបអត់អាចប្រែអត់អាចកែប្រែអត់អាចបន្ថែមបន្ថយបានឡើយព្រោះណាប៊ីថាម៉េចហ្វៃអ៊ីនណាគុលឡាមូហដាសាទីមប៊ីដអាពីព្រោះរាល់ប្រការដែលយើងថែមនៅក្នុងសាសនានៅក្នុងអាកាបាអ៊ីស្លាមគេហៅថាប៊ីដអាហេប៊ីដអាគឺដឹងឯងក្នុងរីវ៉ាយ៉ាមួយទៀតណាប៊ីថាវ៉ាគុលឡាប៊ីដអាទីនដលាឡាវ៉ាគុលឡាដលាឡាទីនហ្វីណារាល់ប៊ីដអាការច្នៃប្រឌិតក្នុងសាសនាវង្វេងរាល់វង្វេងលទ្ធផលជាក្រោយគឺជួននរោឃើញទេហើយដូច្នេះហើយយើងអត់ប្រកាន់ទេទៅលើថាបកគុកគំនឹងធ្លាប់ធ្វើហើយលើឧទាហរណ៍ដោយរឿងធ្វើម៉ូលុតណាប៊ីសួរតើនៅក្នុងអ៊ីស្លាមមានអត់អាការធ្វើគុកអំណាចហេម៉ូលុតទៅគុកអំណាចហ្នឹងហើយបើថាឡើយគុកអំណាចកូនចៅអ្នកខ្លះធ្វើគុកអំណាចឲ្យម៉ែអ៊ូអ្នកខ្លះធ្វើគុកអំណាចឲ្យកូនអ្នកខ្លះធ្វើគុកអំណាចឲ្យណាប៊ីក៏ដោយមិនគិតថាហេធ្វើឲ្យណាប៊ីតែមិនធ្វើឲ្យកូនលិនណាណាប៊ីនៅល្អមិនចឹងជាងក្នុងអ៊ីស្លាមអត់មានការធ្វើគុកអំណាចហេហេចុះយថាចុះពីមុនមកគេធ្វើ100ឆ្នាំមកហើយរាប់រយឆ្នាំមកហើយ2 300ឆ្នាំមកហើយជីដូនជីតាយើងកាត់ថ្ងៃណាមកឃើញធ្វើមកលត់គ្រប់គ្នាជឿអត់មើលទៅលើជីដូនជីតាទេអ៊ីម៉ាមម៉ាលិកថាម៉េចអ៊ីនណាម៉ាអានាបាសារុនអ៊ូទីអ៊ូអ៊ូស៊ីបើណាស់ខ្ញុំជាមនុស្សលោកមានខុសមានត្រូវចុះទំរាំតក់យើងមានខុសមានត្រូវអត់ឃើញទេហើយយើងមិនទៅកលេចមើលដល់ណាប៊ីទៅយើងចាំកលេចមើលត្រឹមតក់យើងទៅអីត្រឹមទួនយើងទៅអីយើងក៏លេចទៅដល់ណាប៊ីតើណាប៊ីស្លាប់ទៅសហបាត់ណាម្នាក់ធ្វើមកលុតឲ្យណាប៊ីគួរឲ្យសោកស្ដាយយើងឃើញសិស្សអ៊ីស្លាមនៅសម័យនេះតែឃើញបរោះក្នុង Facebook ទៅធ្វើមកលុតហើយយកនំខេកដាក់ទៀនហើយផ្លុំហើយដើរចែកយកចុកគ្នាដល់តបគាត់បានឃើញប្រហែលថ្ងៃនេះមិនដឹងនៅកន្លែងណាគឺយកនំខេកហ្នឹងគាត់ពីផ្លុំទៀនចុកយកបចុកសិស្សទួនគេបចុកសួរថាអានឹងវាជាសុនណាស់ពីណាមកអានឹងជឿបានទេថាអ៊ីស្លាមនេះគឺมันអាចកាន់ខ្ជាប់มันអាចតាមទៅនឹងតបិអាតទៅនឹងអតីតដែលយើងឃើញដែលយើងធ្លាប់ធ្វើកាន់ខ្ជាប់ទៅលើដលិលហើយបើសិនអត់មានដលិលពីគុរអានសុនណាស់អត់គឺមកក្រុមមិនអត់គឺស្ថិតក្នុងចំណោមក្រុមមួយដែលជោគជ័យនឹងទេប្រកបណាស់បើខុសពីអ្វីដែលណាប៊ីនិងរ៉ាសូលនាំមកនិងសាហាបាត់នាំមកប្រកបណាស់ស្ថិតទៅលើក្រុមទី70ក្រុមទី68 69ហ្នឹងมันដឹងជាក្រុមមួយណាតើជឿជាក់ថាមិនមែនមកក្រុមដែលណាប៊ីធានានោះឡើយនោះគឺជាការផ្ដាច់ដំដាក់អល់ឡោះសុបត្រាបានបញ្ចុះអាយ៉ាត់ចុងក្រោយជិះមានការខីឡាស់ឧឡាម៉ាថាអាយ៉ាត់កូរអាន30យុះហ្នឹងអាយ៉ាត់មួយណាចុងក្រោយគេក៏ប៉ុន្តែនៅក្នុងហាជីវីដានេះណាប៊ីសល្លោះស្លាប់បានត្រូវបានមានឧឡាម៉ាខ្លះរៀបការថាអាយ៉ាត់អលយោមអកម៉ាលទូលាគុំឌីណាគុំវ៉ាអតស្មាំទូអាឡៃគុំនិមតីវ៉ារ៉ឌីទូលាគុំអ៊ីស្លាមឌីណាត្រូវបានបញ្ចុះឲ្យណាប៊ីសល្លោះអាឡៃវ៉ាសឡាមសូម្បីតែមានឧឡាម៉ាខ្លះថានៅមានអាយ៉ាត់ក្រោយមួយទៀតដែលពេលដែលណាប៊ីត្រឡប់ទៅដល់ម៉ាឌីណាវិញគឺវត្តតគូយ៉ាងមន្តុរជាអូណាហ្វីអ៊ីឡឡោះក៏ប៉ុន្តែអាយ៉ាត់នឹងគឺជាអាយ៉ាត់ចុងក្រោយដែលចុះនៅមកកាសដែលណាប៊ីកំពុងតែថិតនៅទឹកដីអារ៉ូហ្វាដែលណាប៊ីថ្លែងខុតរបស់ចុងក្រោយអាយ៉ាត់នឹងបានន័យថាម៉េចអល់ឡោះថាអាលយោមអកម៉ាលទូលាគុំឌីណាគុំថ្ងៃនេះណាប៊ីថាថ្ងៃដែលខ្ញុំកំពុងតែនិយាយមកអ្នកឯងទាំងអស់គ្នានេះអកម៉ាលទូលាគុំអល់ឡោះថាយើងបានបង្គ្រប់ហើយនៅសាសនារបស់អ្នកពាក្យថាបង្គ្រប់បានន័យថាម៉េចបង្គ្រប់បានន័យថាក្រោយពីនឹងមកអត់មានលើសអត់មានខ្វះអត់មានថែបអត់មានថយទេណាសូម្បីតែមានអ្នកខ្លះថាឧឡាម៉ាក់ខ្លះថានេះនេះថាធ្វើចេះបានអ្នកនោះថាធ្វើចុះបានយើងអត់ខ្វល់ទេសំខាន់សាសនាអល់ឡោះផ្អែកទៅលើច្បាប់ដែលអ្វីដែលរ៉ាសូលបាននាំមកអ្វីដែលសាហាបាត់បាននាំមកអ្នកណាហើយធ្វើអ្វីដែល
ខុសទៅនឹងអ្វីដែលរ៉ូសូលនាំមកនឹងសហបត្តិបានធ្វើប្រការនោះត្រូវបានអល់ឡោះសុំត្រាច្រានចោលបដិសេធចោលមិនទទួលយកនៅទង្វើល្អរបស់គេច្នេះខាតហើយដូច្នេះហើយនេះជាការសង្ខេបវ៉ាសយ៉ាឬក៏ការផ្ដាច់ដំរបស់ណាប៊ីសុលឡោះសាឡាមចុងក្រោយដើម្បីឲ្យយើងកាន់ខ្ជាប់ទៅនឹងសុនណាណាប៊ីឲ្យបានទុកប្រកបបើសិនណាយើងកាន់ខ្ជាប់បានពុតកតនៅសុនណាទាំងនេះប្រកបណាស់យើងនឹងចូលនៅក្នុងមួយក្រុមដែលជោគជ័យដែលណាប៊ីសុលឡាមធានាថាបានចូលសុនកើហើយផ្ទុយទៅវិញអ្នកណាហើយដើរតាមទង្វើឬក៏មាគាអ្នកដែលខុសពីមាគាដែលណាប៊ីនឹងសហបត្តិនាំមកប្រកបណាស់គេនឹងថិតក្នុងចំណោមក្រុមផ្សេងផ្សេងដែលមិនមែនជាក្រុមជោគជ័យហើយលទ្ធផលជាក្រោយរបស់គេនឹងចូលឋានៈរូបរបស់អល់ឡោះស៊ូបហានាហូវតាឡាوبالله التوفيق والهداية والسلام عليكم ورحمة الله تعالى وبركاته.